ប្រធានាធិបតីតៃវ៉ាន់ដេចញ៉ាការពីអធិបតេយ្យជាតិនិងរបៀបរស់នៅដោយសេរីនិងប្រជាធិបតេយ្យប្រធានាធិបតីតៃវ៉ាន់លោកស្រីសៃអ៊ីងវ៉ែនបានថ្លែងព្រមានចិនដីគោកនៃការបញ្ជាថ្ងៃច័ន្ទទី10ខែតុលានេះថាតៃវ៉ាន់នឹងមិនបោះបង់ចោលជាដាច់ខាតនៅសេរីភាពនិងរបៀបរស់នៅដោយប្រជាធិបតេយ្យនៅក្នុងសន្ទរកថារដូវដែរលោកស្រីសៃអ៊ីងវ៉ែនមិនភ្លេចលើកឡើងពីសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនដ